សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះនាងខ្ញុំនឹងមកបង្ហាញបងប្អូនអំពីពិធីឆាសណ្តែកបណ្ដុះជាមួយនឹងស្លឹកខ្ទឹមហើយបងប្អូនអាចធ្វើការឆាជាមួយស្លឹកកញ្ឆាយឬក៏ផ្កាកញ្ឆាយហើយនឹងតៅហ៊ូឬក៏ឈាមជ្រូកក៏បានតាឥឡូវនេះបងប្អូនចូលទស្សនាការធ្វើជាមួយខ្ញុំទាំងអស់គ្នាណាចាខ្ញុំមានឈាមជ្រូកចំនួន100ក្រាមហើយនឹងតៅហ៊ូ400ក្រាមចាហើយសាច់ជ្រូកចំនួន100ក្រាមរីឯសណ្តែកបណ្ដុះខ្ញុំមានចំនួន300ក្រាមហើយសណ្តែកនេះខ្ញុំធ្វើការបណ្ដុះដោយខ្លួនឯងបើបងប្អូនចង់មើលពីការបណ្ដុះសណ្តែកបងប្អូនចុចលីងនៅលើម្ហូបរបស់ខ្ញុំបងប្អូននឹងឃើញហើយនេះគឺជាស្លឹកខ្ទឹមចំនួន50ក្រាមហើយទឹកប្រេងខ្យង1ស្លាបព្រាបាយទឹកស្អ៊ីវចំនួន1ស្លាបព្រាបាយស្ករសចំនួន1ស្លាបព្រាបាយចាម្សៅស៊ុបខ្នុរ1ស្លាបព្រាកាហ្វេហើយខ្ទឹមបំពង1ស្លាបព្រាបាយហើយម្រេចបន្តិចចាជាដំបូងខ្ញុំធ្វើការហាន់សាច់ជ្រូករាងជាចំណិតទៅល្មមឥឡូវនេះខ្ញុំធ្វើការហាន់សាច់ជ្រូករួចរាល់ហើយបន្ទាប់មកខ្ញុំធ្វើការហាន់តៅហ៊ូយើងជាដុំតូចៗល្មមដើម្បីយកទៅបំពងឬក៏ចៀនបងប្អូនធ្វើការចៀនក៏បានបំពងក៏បានប៉ុន្តែខ្ញុំធ្វើការបំពងងាយស្រួលដោយវាមិនបាច់ប្រែចុះឡើងច្រើនដងឥឡូវនេះខ្ញុំធ្វើការហាន់ខ្ទឹមយើងវិញម្ដងចំពោះទឹកខ្ទឹមបងប្អូនធ្វើការហាន់កង់ល្មមវែងដូចដែលខ្ញុំបានហាន់បង្ហាញបងប្អូនអញ្ចឹងណាចាបន្ទាប់មកខ្ញុំធ្វើការបំពងតៅហ៊ូរបស់យើងដើម្បីយកទៅឆាចាក្នុងការបំពងងាយស្រួលយើងមិនប្រែច្រើនឥឡូវនេះបានឆ្អិនរួចរាល់យើងធ្វើការដួសដាក់ចានចាបន្ទាប់មកខ្ញុំធ្វើការលាយគ្រឿងរបស់យើងដែលខ្ញុំបានរៀបរាប់ពីមុនហ្នឹងលាយឲ្យហើយទៅដើម្បីពេលដែលយើងឆាងាយស្រួលនឹងដាក់ចូលគ្នាតែម្ដងចាឥឡូវនេះខ្ញុំធ្វើការចាប់ផ្ដើមដាក់ខ្ទឹមបំពងហើយនឹងខ្លាញ់ចូលដើម្បីឆាសាច់របស់យើងចា៎ឥឡូវនេះខ្ញុំធ្វើការដាក់សាច់ជ្រូកចូលបន្ទាប់មកខ្ញុំធ្វើការឆាឲ្យឡើងស្ងួតសាច់បន្តិចឲ្យអស់ជាតិទឹកដើម្បីកុំឲ្យឆ្អាបចាឥឡូវនេះរៀងស្ងួតហើយខ្ញុំធ្វើការចាក់គ្រឿងចូលចាហើយឆាហើយខ្ញុំធ្វើការដាក់ទឹកចូលបន្តិចចំពោះឆានេះខ្ញុំធ្វើការឆាគោកបើបងប្អូនចូលចិត្តទឹកបងប្អូនដាក់ទឹកច្រើននេះខ្ញុំដាក់ទឹកហ្នឹងគ្រាន់តែឲ្យជួយចម្អិនសាច់ជ្រូករបស់យើងឲ្យឆ្អិនចាឥឡូវនេះខ្ញុំធ្វើការដាក់ឈាមជ្រូកចូលបងប្អូនធ្វើការច្របល់ល្មមឥឡូវនេះខ្ញុំធ្វើការដាក់សណ្តែកចូលចាខ្ញុំធ្វើការច្របល់ចំនួន 3-4 ត្រឡប់
បងប្អូនមិនបាច់ធ្វើការច្របល់ឲ្យឆ្អិនពេកទេតែបើសិនបងប្អូនចូលចិត្តបន្លែឆ្អិនបងប្អូនធ្វើការឆារាយឆ្អិនបន្តិចក៏បានចាឥឡូវនេះខ្ញុំធ្វើការដាក់ស្លឹកខ្ទឹមចុងក្រោយគេពីព្រោះស្លឹកខ្ទឹមឆាប់ឆ្អិនដូច្នេះខ្ញុំធ្វើការដាក់ក្រោយគេចាខ្ញុំគ្រាន់តែធ្វើការត្រឡប់ពី3ត្រឡប់ហើយខ្ញុំធ្វើការបិទភ្លើងចារួចជាការស្រេចបន្ទាប់មកខ្ញុំធ្វើការដួសដាក់ចូលក្នុងចានចាអរគុណសម្រាប់ចូលមើលទស្សនានៅវីដេអូរបស់នាងខ្ញុំបើសិនជាបងប្អូនពេញចិត្តបងប្អូនអាចសាកល្បងធ្វើតាមហើយនឹងជួយ like និង subscribe share ទៅ Facebook អ្នកមួយផងដើម្បីទទួលនៅវីដេអូថ្មីៗ